Hi everyone, exciting. Let's do a little bit kick off vacation with me today. សូមស្វាគមន៍អ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនមុននឹងខ្ញុំទៅដើរលេងមើលបន្តិចសិនចានៅក្នុងទីក្រុងរបស់ខ្ញុំតោះយើងកុំចាំយូរពេកចាប់ផ្ដើមមើល Let's get started. Yeah, vacation kick off everyone. Beautiful sunshine. Thank you everyone for watching. See you over there. ខ្ញុំសូមអរគុណសូមជម្រាបលាត្រឹមនេះសិនហើយ